ដាច់ផ្ងាហ្វេនហ្វេនភ្ញាក់ព្រឺក្រោយពីឃើញទេពបុប្រើទំលាយរូបថតពីសន្លឹកនេះចំនួនឆ្នាំ2010ដល់ថ្នាក់ម្នាក់ម្នាក់លាន់មាត់បើផ្លាច់ផ្លាយបែបនេះទៅវិញបងប្អូនជាទីគោរពរាប់អានបាទនៅពេលថ្មីថ្មីនេះបាទទេពបុប្រើបានបង្ហាញរូបថតអតីតកាលមកប្រមាណសន្លឹកជាមួយនឹងបាទអតីតកាលដ៏ជូចត់ក៏ដូចជាអតីតកាលនៃការកាត់ខំប្រឹងប្រែងទម្រាំនឹងខ្លាយទៅជាតារាចម្រៀងរបស់លោកងួនច័ន្ទដេវីតជាមួយនឹងបាទកញ្ញាទេពបុប្រើដែលពាក់ព័ន្ធជាមួយនឹងបញ្ហានេះដែលធ្វើឲ្យแฟนៗជាច្រើនមានការភ័យផ្អើលបាទនឹងលើកឡើងផ្សេងផ្សេងគ្នាពុកម៉ែបងប្អូនភ័យច្រើនពិតជាបានដឹងរួចទៅហើយមើលទៅនៅទំនាក់ទំនងស្នេហារវាងតារាចម្រៀងដ៏ល្បីឈ្មោះពីរដងគឺកញ្ញាទេពបុប្រឹកនិងលោកងួនច័ន្ទដេវីតនោះអ្នកទាំងពីរគឺតែងតែបង្ហាញបាទរូបភាពផ្អែមល្ហែមស្និទ្ធស្នាលមើលទៅពិតជាពោពេញទៅដោយភាពកក់ក្ដៅនិងសុភមង្គលខ្លាំងណាស់ឲ្យតែចំថ្ងៃពិសេសម្ដងម្ដងទេពបុប្រឹកនិងជីដេវីតមិនដែលភ្លេចឡើយនៅក្នុងការទិញកាដូយកទៅសប្រាយគ្នាទៅវិញទៅមកប្រកបដោយភាពជញឹមនិងរីករាយក្រៃលែងបាទក្រៅពីនោះទោះបីជារវល់នៅក្នុងការងារខ្លាំងយ៉ាងណាក៏ដោយក៏អ្នកទាំងពីរឆ្លៀតពេលវេលានៅក្នុងការដើរលេងលំហែកាយតាមទីកន្លែងជិតឆ្ងាយមិនដាច់ឡើយជាមួយនឹងគ្រានេះផងដែរពិសេសណាទេពបព្រឹកបានចូលចិត្តនៅអ្វីដែលផ្លែផ្លែដាក់លោកជីដេវីតខ្លាំងណាស់ដោយមានពេលខ្លះជីដេវីតបានបាក់បាក់សក់ដោយសារតែកញ្ញាទេពបព្រឹកម្ដងក៏មានដែរចំណែកនៅមុននេះបន្តិចនៅក្នុងថ្ងៃទី20បាទ4ខែកុម្ភៈឆ្នាំ2021គេបង្ខើញទេពបព្រឹកបានធ្វើឲ្យแฟนៗផ្ទុះនឹងការចាប់អារម្មណ៍ជាថ្មីម្ដងទៀតក្រោយពីទំលាយរូបថតពីសន្លឹងកាលពីឆ្នាំ2010ហើយមើលទៅរូបថតទេពបព្រឹកនិងជីដេវីតបើប្លែកមុខមាត់គ្នាឆ្ងាយណាស់ខ្លាំងណាស់បើស្ទើរមិនគួរឲ្យជឿបើសូមបញ្ជាក់ថាទេពបព្រឹកភ្ជាប់ស្នេហ៍បាននឹងភ្ជាប់សារខ្លីមួយបញ្ជាក់ថាបាទចំនួនឆ្នាំ2010 Ditway បាននឹង TBP ឃើញរូបភាពបាននោះហើយភ្លាមធ្វើឲ្យแฟนៗបាទភ្ញាក់ផ្អើលថែមទាំងបានចូលទៅ comment ព្រាតខាងស្រីលើរាងកាយបាទរបស់គេខ្ជូតតែខាងប្រុសវិញបាទដូចឈើចាក់ថ្មីឲ្យដល់ចែឡើងខ្ជូតបាទមើលចុះបាទមិនចង់ស្គាល់ទេបព្រឹងបាទ2010ក៏ស្អាតឥឡូវហ្នឹងក៏ស្អាតបាទមើលរឿង Idol Ditway ខ្ញុំផងបាទទេបព្រឹកស្អាតតាំងពីដើមបាទសម័យមុតសក់លុយទាំងប្រុសទាំងស្រីមើលទៅបាទវិតដាច់ប៉ាត់តែម្ដងបងវិតដាច់ឡើងងប់បាទកុំចង់ហក់មើលសក់គេផងចាស់បាទមុននឹងចែព្រឹកលុយណាស់បាទឃើញមុខបាទ Idol David មានអារម្មណ៍ថាចង់បាទយំតិចចង់សែងតិចព្រមទាំងនៅមានពាក្យច្រើនបាទដែលសុទ្ធតែមានពាក្យការស្កោតសរសើរចំពោះបុព្រឹកនៅពេលបច្ចុប្បន្ននេះបាទពិតជាស្អាតមែនទែននៅពេលនោះបាទពាក់ព័ន្ធជាមួយនឹងទេពបុព្រឹកនិងលោកអ៊ុនចាន់ David បាទដែលរឿងអតីតកាលរបស់ខ្លួនហួសពីការស្មានបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like